ហ្នឹងឬក៏យល់ឃើញថារូបនឹងឯងនៅក្នុងអីនៅក្នុងខ្លួនរូបនឹងឯងនៅក្នុងខ្លួនណាទៀតណាបាទเวทนาสัญญาสังขารวิญญาณនឹងឯងនៅក្នុងខ្លួននឹងគឺជាកាយតិតថិតថិបាទឬក៏យល់ឃើញថាខ្លួននឹងឯងនៅក្នុងរូបខ្លួននឹងឯងនៅក្នុងเวทนาสัญญาสังขารវិញវិញ្ញាណឥឡូវចាំមើលមើលដូច្នេះបានសេចក្តីថាប្រកាន់នៅនាមធម៌និងរូបធម៌ថាជាខ្លួនដែលនិយាយមិញហ្នឹងទេណាទាំង20យ៉ាងហ្នឹងណាគឺសរុបមកគឺប្រកាន់នៅរូបធម៌និងនាមធម៌ថាជាខ្លួនហេតុអីបានទេបានជាយល់ឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួនយល់ឃើញថាខ្លួននឹងឯងមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណយល់ឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនៅក្នុងខ្លួនយល់ឃើញថាខ្លួននឹងនៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហេតុអីបានជាទៅថាប្រកាន់នាមធម៌និងរូបធម៌ថាជាខ្លួនពីព្រោះអីពីព្រោះថានៅពេលដែលយើងថារូបជាខ្លួនបាទរូបជាខ្លួនដូច្នេះជាសកាយតិធិជានាមឬជារូបរូបជាខ្លួនតើសកាយតិធិនឹងជារូបឬក៏ជានាមឬសូនាមផងឬសូរូបផងយល់ឃើញថារូបនឹងឯងជាខ្លួនដូច្នេះសកាយតិធិខ្លួននឹងឯងនឹងជារូបឬក៏ជានាមគឺជារូបគឺជារូបបាទអាសកាយតិធិនឹងសំដៅយកអាខ្លួនហ្នឹងបាទអាត្រង់ខ្លួនហ្នឹងឯងរូបជាយល់ឃើញថារូបជាខ្លួនអាខ្លួនហ្នឹងឯងគឺសកាយតិធិហ្នឹងតែអាខ្លួនហ្នឹងជារូបឬក៏ជានាមវាជារូបពីព្រោះវាយកអារូបហ្នឹងឯងជាខ្លួនទៅហើយតើបាទនេះទេណានឹងខ្ញុំចង់ពន្យល់ឲ្យឃើញថាដែលប្រកាន់នៅរូបធម៌និងនាមធម៌ចាថាជាខ្លួននឹងប្រកាន់យ៉ាងម៉េចថាប្រកាន់ត្រង់ដែលថាប្រកាន់យល់ឃើញថារូបនឹងឯងជាខ្លួនអញ្ចឹងខ្លួននឹងជារូបមែនទេណាបាទនឹងគឺរូបធម៌ជាខ្លួនណាឥឡូវយល់ឃើញថាវេទនានឹងឯងជាខ្លួនតើសកាយតិធិខ្លួននឹងឯងជានាមឬក៏ជារូបជានាមពីព្រោះវេទនាជានាមបាទសញ្ញាក៏អញ្ចឹងសង្ខារក៏អញ្ចឹងវិញ្ញាណក៏អញ្ចឹងយល់ឃើញថាវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងជាខ្លួនអញ្ចឹងសកាយតិធិខ្លួននឹងឯងជារូបឬជានាមអញ្ចឹងរូបអញ្ចឹង5មិញទេណាសកាយតិធិជារូបប្រមាណជានាមប្រមាណរូប1នាម4នាមសត្វណាទេណារូបសត្វណាទេណាបាទហ្នឹងឥឡូវសកាយតិធិយល់ឃើញថាទៀតយល់ឃើញមិនយល់ឃើញថាខ្លួននឹងឯងមានរូបសកាយតិធិនឹងជានាមឬជារូបយល់ឃើញថាខ្លួនយល់ឃើញថាខ្លួននឹងឯងមានរូបសកាយតិធិនឹងជារូបឬជានាមនាមហ៎បាទឥឡូវចាំមើលខ្ញុំលើកដៃមើលដៃខ្ញុំណាឲ្យយល់អានឹងមួយទៅដល់ទីទៀតយល់ឡាសកាយតិធិសំដៅយកអាខ្លួននឹងណាសពអានេះខ្លួននឹងជាអីខ្លួននឹងជាអីអានឹងយល់អានឹងឯងណាទៀតណាឲ្យតែយល់អាកន្លែងខ្លួននឹងទៅឋាននាមនឹងរូបនឹងត្រូវយល់បានទេណា
ឯត្រង់រូបវេទនាសញ្ញាសង្ខារវិញ្ញាណអានឹងជាបរមត្តធម៌តោះនេះទាំងណាបាទឥឡូវអាត្រង់កន្លែងថាយល់ឃើញថាខ្លួននឹងឯងមានរូបឥឡូវអានេះបរមត្តធម៌ណាទេណា5នឹងខណ្ឌបញ្ញកៈនឹង5ឥឡូវមេដៃនឹងយករូបវេទនាសញ្ញាសង្ខារវិញ្ញាណអ្នកនឹងឯងពធុជននឹងឯងយល់ឃើញថាខ្លួននេះឯងមានរូបអាខ្លួននឹងនាមឬក៏រូបនាមគឺអីគឺវេទនាសញ្ញាសង្ខារវិញ្ញាណយោវេទនាសញ្ញាសង្ខារវិញ្ញាណ4នឹងឯងធ្វើជាខ្លួនហើយយល់ថាខ្លួននឹងឯងមានរូបអញ្ចឹងសកាយយតិធិនឹងឯងគឺជានាមតាប់តនេះយេណាមួយនឹងយល់បានហើយអាចយល់ទៅទាំងអស់ទៀតបានហើយមែនទេណាបាទហើយមួយទៀតយល់ឃើញថាខ្លួននឹងឯងមានវេទនាឥឡូវសកាយយតិធិនឹងជារូបឬក៏ជានាមជារូបផងជានាមផងត្រូវហើយជារូបផងជានាមផងចាំមើលខ្ញុំលើកដៃម្ដងទៀតបាទឥឡូវ5នឹងណាបាទមិញយល់ឃើញថាវេទនាឃើញថាខ្លួននឹងឯងមានវេទនាអាវេទនានេះគឺអានេះអានេះអីអានេះសញ្ញានេះសង្ខារវិញ្ញាណអានេះវេទនាបុព្វតជននឹងឯងយល់ឃើញថាខ្លួននឹងឯងមានវេទនាអញ្ចឹងយកអាណាធ្វើខ្លួននេះអានេះលើកនេះបាទយកអាលើកក្រោមនេះឯងធ្វើជាខ្លួនហើយថាខ្លួននឹងឯងមានវេទនាអានេះស្អីអានេះរូបអញ្ចឹងខ្លួនយករូបនឹងឯងធ្វើជាខ្លួនមែនទេណាយកសញ្ញានឹងឯងជាខ្លួនយកសង្ខារនឹងឯងជាខ្លួនវិញ្ញាណឯងជាខ្លួនហើយខ្លួននឹងឯងមានវេទអញ្ចឹងសកាយយតិធិនឹងជារូបដូចជានាមជានាមផងជារូបផងតោះនេះទៀតបាទនឹងឯងហោអានឹងតទៅទៀតទៅសិតតែជានាមផងរូបផងនាមផងរូបផងយល់ឃើញថាខ្លួននឹងឯងមានសញ្ញាខ្លួននឹងឯងមានសង្ខារខ្លួននឹងឯងមានវិញ្ញាណសកាយយតិធិនឹងជារូបផងជានាមផងណាទៀតណាហោយល់ឃើញថារូបនឹងឯងនៅក្នុងខ្លួនយល់ឃើញថារូបនឹងឯងនៅក្នុងខ្លួនជានាមឬក៏ជារូបខ្ញុំគិតសិនដូចជាលោកច្រឡំអស់ហើយបាទយល់ឃើញថារូបនឹងឯងនៅក្នុងខ្លួនសកាយតិធិនឹងជារូបឬជានាមជារូបអ្ហ៎យល់ឃើញថារូបនឹងឯងនៅក្នុងខ្លួនតែសកាយតិធិនឹងជារូបឬជានាមឥឡូវមើលដៃម្ដងទៀតបាទឆ្លៃពីរអញ្ចឹងដឹងអ្នកណាម្ដងថារូបម្ដងថានាមហើយដឹងអ្នកណាយល់អ្នកណាណាណាឥឡូវមើលទៅយល់ទាំងអស់គ្នាណានៅដដែលអានឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណបតិជននឹងឯងណាយល់ឃើញថារូបនឹងឯងនេះរូបនឹងឯងនេះរូបនេះឯងនេះសំដៅឲ្យនឹងបរមត្តធម៌ណាណារូបនឹងឯងនៅក្នុងខ្លួនអាខ្លួននេះស្អីនាមវេទនាសញ្ញាសង្ខារវិញ្ញាណយល់បានទេអញ្ចឹងទេយល់បានទេអញ្ចឹងទៅផ្ទះវិញធ្វើដៃធ្វើជើងទៅណា
ហើយទាំងអស់នឹងទៀតបាទយល់ឃើញថាវេទនានេះនៅក្នុងខ្លួនវេទនានេះនេះវេទនានេះនៅក្នុងខ្លួនអញ្ចឹងខ្លួននឹងបានដល់អីខ្លះបានដល់រូបបានដល់សញ្ញាសង្ខារវិញញាណអញ្ចឹងសកាយតិនឹងជានាមឬជារូបបាទនាមផងជារូបផងអញ្ចឹងត្រូវអូយល់ហើយតាមើលណាទៀតណាបាទហើយបឋកជននឹងយល់មួយទៀត5ទៀតថាយល់ឃើញថាខ្លួននឹងឯងនៅក្នុងរូបមិញរូបនៅក្នុងខ្លួនឥឡូវយល់ឃើញថាខ្លួននៅក្នុងរូបយល់ឃើញថាខ្លួននៅក្នុងរូបតើសកាយតិទិនជារូបឬជានាមជានាមសត្វបាទជានាមសត្វយល់ឃើញថាខ្លួននឹងឯងនៅក្នុងរូបបាទអញ្ចឹងអាខ្លួននេះឯងយល់នេះអាខ្លួននេះឯងនៅក្នុងរូបអញ្ចឹងជានាមបាទសកាយតិធិទាំងអស់នឹង20ហ្នឹងទេណាជារូបបាទទេណាជារូបមានប៉ុន្មាននិយាយគ្នាមិញទាំងអស់មិញសកាយតិធិ20មិញជារូបមានប្រមាណជារូបសត្វជារូបមានមើលដៃខ្ញុំឆ្លើយតើត្រូវហើយជារូបមានប្រមាណមាន1ដែលត្រង់លែងគេយល់ឃើញថារូបជាខ្លួនអាហ្នឹងមានតែ1នឹងឯងបាទហើយសកាយតិធិជានាមមាននេះមាន7បាទយកតែគិតទៅណាមាន7ណាទៀតណានៅសល់ប្រមាណ12ទៀតជារូបផងជានាមផងយកតែគិតទៅណាទៀតណាហើយនឹងត្រង់កន្លែងនឹងឯងដោយសកាយតិធិប្រកាន់នៅរូបនឹងនាមនឹងឯងថាជាខ្លួនដូច្នេះនឹងឯងបាទដែលព្រះសម្មាសម្ពុទ្ធគឺសត្វលោកនឹងឯងតែងក្តៅក្រហល់ក្រហាយដោយការពោលថាខណ្ឌបញ្ចកនេះឯងជាទីតួខ្លួនគឺរូបធម៌និងនាមធម៌ថាជាតួខ្លួនរាល់ថ្ងៃនឹងយើងកង្វល់អាត្រង់កន្លែងនេះឯងត្រង់កង្វល់ទេថានាមធម៌សោះរូបធម៌សោះទៅជាយោប្រកាន់នៅរូបធម៌និងនាមធម៌នឹងថាជាខ្លួនធ្វើជាខ្លួនវិញហើយតាំងស្រ័យតាក្តៅណាស់ធ្ងន់ណាស់បាទស្រ័យចោះសំនឹងស្រែកចឹងហើយថាធ្ងន់ណាស់ក្តៅណាស់ពីព្រោះអីពីព្រោះយករូបធម៌នាមធម៌ដែលជារបស់ក្តៅមកធ្វើជាខ្លួនស្ដាប់បានទេទៀតណាអញ្ចឹងស្ដាប់បានទេទៀតណាអញ្ចឹងតទៅទៀតចុះបន្ទាត់ទៅសេលេខ15អោះ14ខុសមកពី14ទេទៀតណាសរសេរក្រហមដែលឈ្មោះថាដែលឈ្មោះថាសសេក្រហមតតថាយតនៈតតថាយតនៈតដាក់ស្រៈអេតជើងថស្រៈអាតស្រៈអេតជើងថស្រៈអាយោតណូហើយចុចទី
ដែលឈ្មោះថាតតថាយតនៈសរសេរឃ្លាវិញទេណាព្រោះជាអណ្ដូងកើតព្រោះជាអណ្ដូងកើតព្រោះជាអណ្ដូងកើតដកឃ្លាដកឃ្លាបន្តិចទេណានឹងជាទីអាស្រ័យនឹងជាទីអាស្រ័យនឹងជាទីអាស្រ័យកើតឡើងនៃកើតឡើងនៃកើតឡើងនៃដេរដ្ឋៃសសេតដាក់ស្រៈអេរੂជើងថស្រៈអេដល់យូចឹងហ្នឹងតែសេអញ្ចឹងហ៎ជាទីអាស្រ័យកើតឡើងនៃដេរដ្ឋៃតស្រៈអេរੂជើងថស្រៈអេដល់យូបាទដេរដ្ឋៃបាទបើកវងក្រចកនិក្រន់និក្រន់នោដាក់ស្រៈអេគូជើងរੂនោជើងថនិក្រន់អ្នកមានលទ្ធិអ្នកមានលទ្ធិអ្នកមានលទ្ធិដូចជាកំពង់ទឹកអ្នកមានលទ្ធិដូចជាកំពង់ទឹកបិទវងក្រចកវិញបាទ14ដែលឈ្មោះថាតតថាយតនៈព្រោះជាអណ្ដូងកើតនិងជាទីអាស្រ័យកើតឡើងនៃដេរដ្ឋៃនិក្រន់អ្នកមានលទ្ធិដូចជាកំពង់ទឹកបាទបិទវងកញ្ចក់វិញលើទិដ្ឋិនេះលោកថាលោកថាគឺជាអណ្ដូងអណ្ដូងនឹងគឺជាអណ្ដូងនៃអីថាគឺជាអណ្ដូងដែលជាទីអាស្រ័យកើតនៅពួកនិក្រន់អន្តេរដ្ឋៃអញ្ចឹងការដែលចម្រើនឬសន្សំនៅទិដ្ឋិនៅក្នុងសន្តាននឹងឯងច្រើនច្រើនច្រើនទៅគឺប្រកបជារីកធំដុះដាលទៅជាអណ្ដូងការដែលមានទិដ្ឋិនៅក្នុងសន្តានសន្សំនៅក្នុងសន្តានដោយមិនមានស្មារតីដើម្បីលះបង់នៅទិដ្ឋិនឹងទេណាទីណាឲ្យយល់ក្រៃនឹងទីណាព្រះអង្គទ្រង់សម្ដែងក្រៃនឹងចង់បញ្ជាក់ថាអាត្រង់កដែលទិដ្ឋិដែលវិដេកនៅត្រង់នៅក្នុងសន្តានហើយមិនមានស្មារតីរលឹកដឹងដើម្បីលះបង់នៅទិដ្ឋិចោលទេគឺប្រកបទិដ្ឋិនឹងកាន់តែជ្រៅឡើងកាន់តែធំឡើងទៅជាអណ្ដូងហើយអណ្ដូងអីអណ្ដូងដែលជាទីអាស្រ័យនៃពួកនិក្រន់អន្តេរដ្ឋៃគឺជាពពួកក្រៅពុទ្ធសាសនាហើយនឹងដូច្នេះការដែលយើងឃើញការដែលយើងបានស្ដាប់នៅព្រះធម៌យើងត្រូវស្លប់
ពីរឿងអកុសលដែលដេកត្រាំនៅក្នុងសន្តានដែលប្រកបនៅក្នុងសន្តានថាប្រសិនបើមិនព្រមលះបង់ឬក៏មិនដើម្បីនឹងចម្រើននៅបដិបទាដើម្បីលះបង់អាស្រ័យដោយសោតាបត្តិមិឬសកតាគេមិមិនឹងទេជាដើមនឹងទេគឺអកុសលធម៌នឹងមានទិដ្ឋិជាដើមប្រកបជារីកធំឡើងធំឡើងទៅជាអណ្ដូងញ៉ាំងឲ្យយើងនឹងឯងជាបណាមួយនឹងប្រកបប្រកបជាអីបាទប្រកបចូលកម្មសាសនាពួកអនេរថៃមកអំពីអីមកអំពីមានទិដ្ឋិបាទអញ្ចឹងទិដ្ឋិនេះណាទីណាកាលណានៅពេលណាមួយមានឧបនិស្ស័យក្នុងពុទ្ធសាសនាជាហេតុជាបច្ច័យទេបាទជួនពេលខ្លះមានឱកាសយើងអាចចូលទៅក្នុងក្រៅពុទ្ធសាសនាចូលទៅខាងពួកអនេរថៃហ្នឹងទីណាជឿទៅខាងនេះថាលោកនេះវាមានទីបំផុតបាទសត្វលោកមានទីបំផុតសត្វលោកមិនមានទីបំផុតសត្វលោកមានទីបំផុតខ្លះមិនមានទីបំផុតខ្លះជឿទៅជឿថាមានប្រព្រំនឹងឯងយកពលឹងយកអាត្មានឹងឯងទៅដាក់នៅក្នុងឋានព្រំហើយទៅកន្លែងនឹងលេងត្រឡប់មកវិញហើយសោយសុខជាអមតៈជាជីវិតអមតៈជឿប្រជាអំពីហេតុផលនឹងទីណាដោយសារអីដោយសារមានទិដ្ឋិនេះឯងអញ្ចឹងសំគួរទេថាត្រូវតែមានសេចក្តីភ្ជារលឹកដើម្បីលះបង់នៅអកុសលចេតសិកនឹងឯងអកុសលសភាវៈនឹងឯងចេញអំពីសន្តានដោយបដិបទាអរិយមគ្គមានអង្គ8បាទកុំទុកកាណាទុកមិនងាយទេមិនចប់សង្សារវដ្តទេបាទហើយមិនចប់នឹងសង្សារវដ្តទៀតញ៉ាំងឲ្យយើងបានទៅជួបប្រពេតប្រសពសែតជាមួយនឹងលទ្ធិនេះលទ្ធិនោះដែលប្រះចាកអំពីសេចក្តីពិតបាទហ្នឹងទេណាបាទខណ្ឌហើយដាក់15លេខក្រហមដែលឈ្មោះថាដែលឈ្មោះថាសរសេរក្រហមទេណាវិបរិយេវួរដាក់ស្រៈអេបរួរស្រៈអេយួរស្រៈអេវិបរិយេសកិហសគួរជើងគួរស្រៈអាហសកិហវិបរិយេសកិហចសិឃីវិញព្រោះកាន់យកនៅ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 សភាវៈដោយការពិចារណាខុសសភាវៈដោយការពិចារណាខុសសភាវៈដោយការពិចារណាខុសព្រោះកាន់យកនៅសភាវៈដោយការពិចារណាខុសអំពីសេចក្តីពិត
អំពីសច្ក្តីពិតខណ្ឌ15នេះណាដែលឈ្មោះថាវិបរិយេសគិហៈព្រោះកាន់យកនៅសភាវៈដោយការពិចារណាខុសអំពីសច្ក្តីពិតបាទចុះបន្តសរសេរក្រហមបង្ហើយទីណាមិច្ឆាទិដ្ឋិសរសេរក្រហមអត់ដាក់លេខទេមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិសរសេរ Q វិញទីណាជាបរមវច្ចៈជាបរមវច្ចៈបរមបរមវវវវជួជើងជួហើយចុច2ជាបរមវច្ចៈបាទវងក្រចកជាទុះដល់កំពូលជាតោបាទជាតោដកំពូលកំពូលជាកំពូលតោជាតោដកំពូលបិទវងក្រចកវិញប៉ណ្ណឹងសិនបាទឥឡូវយើងឃើញអំណាចនៃទិដ្ឋិចេតសិកដែលជាអកុសលធម៌ពេលសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងទោសនៃអកុសលនោះនឹងចំពោះបុគ្គលដែលសន្សំនៅក្នុងសន្តានដោយទិដ្ឋិបុគ្គលនឹងឯងរមែងឋិតនៅក្នុងអំណាចរបស់ទិដ្ឋិហើយទិដ្ឋិនេះរហូតដល់មិច្ឆាទិដ្ឋិនិយតមិច្ឆាទិដ្ឋិហើយលោកថាទិដ្ឋិនេះគឺមានទុះកំពូលណាស់មានទុះធ្ងន់ណាស់ហើយធ្ងន់នឹងត្រង់កន្លែងណាដូចជាយើងសន្លប់មេដាទុះធ្ងន់ណាស់ទេណាធ្ងន់អនន្តរិយកម្មមែនទេបន្តអំពីជាតិនឹងទៅត្រូវទទួលរងទុកនៅក្នុងអវិជ័យឬក៏នៅក្នុងលោហៈកំភីនរកអីផ្សេងផ្សេងក៏ប៉ុន្តែដល់តែមិច្ឆាទិដ្ឋិនេះលោកថាមានទុះធ្ងន់ដែរហើយធ្ងន់ដល់កំពូលធ្ងន់មិនថាធ្ងន់ត្រង់កន្លែងនេះកាលណាមិច្ឆាទិដ្ឋិណាទីណាធ្លាក់ទៅកាន់នរកអីវាអត់កំណត់ដូចជាអនន្តរិយកម្មអីកំណត់មួយជួរនៃកັບឬក៏វិតិចជាងនឹងដល់តែលោកកណ្ដនរកមិច្ឆាទិដ្ឋិនេះអត់កំណត់ទេមិនដឹងជាងព្រះសម្មាសម្ពុទ្ធមិនដឹងថាកំណត់ថាពេលនេះបានរួចទុកទោសពេលនោះបានរួចទុកទោសអត់កំណត់បាទវាចេះតែអង្វែងទៅម្ដងដោយកម្លាំងនៃអំណាចរបស់មិច្ឆាទិដ្ឋិអញ្ចឹងទីណាព្រះអង្គលោកលើករឿងត្រង់កន្លែងនឹងគឺដើម្បីបញ្ជាក់ប្រាប់យើងថាអកុសលធម៌នេះបាទជាទិដ្ឋិការយល់ខុសនេះជាកំពូលនៃទុះដែលញ៉ាំងសັດ
នឹងឯងធ្លាក់ទៅក្នុងអបាយភូមិមិនកំណត់កាលពេលវេលាទេបាទយើងឃើញថាយើងជាតិនឹងអត្តភាពនឹងថាយើងនៅជឿកម្មជឿផលយើងជឿព្រះពុទ្ធសាសនាក៏ប៉ុន្តែបើសិនជារវើរវាយមានសេចក្តីប្រមាថដូចជាទិដ្ឋិនេះវាកាន់តែមានកម្លាំងទៅជាមិច្ឆាទិដ្ឋិណាទីណាទៅជាមិច្ឆាទិដ្ឋិពីព្រោះអីពីព្រោះសង្សារវដ្តនេះមានសេចក្តីប្រែប្រួលប្រែคลายទៅអញ្ចេះប្រែคลายទៅអញ្ចោះពីព្រោះអីអញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងថាសត្វលោកទាំងឡាយជាប់ជំពាក់ក្នុងភពជាប់ជំពាក់នៅក្នុងភពត្រូវភពគ្រប់សង្កត់ព្រោះអីព្រោះភពនោះមានការប្រែคลายទៅជាធម្មតាយើងមានកំណត់ថាយើងនៅចេះតែជឿមានសន្តានជឿជាថាក្នុងពុទ្ធសាសនាដូចអញ្ចឹងយើងកំណត់មិនបានទេកាលណាកិលេសនឹងឯងមាននៅក្នុងសន្តានជាតិនេះមានអីចេះជឿពុទ្ធសាសនាជឿបុណ្យជឿបាបល្អត្រឹមត្រូវលោតជាតិក្រោយយើងកំណត់ព្យាករខ្លួនឯងបានដែរបើកិលេសវានៅក្នុងសន្តាននឹងវាពេញកម្លាំងអញ្ចឹងអត់លះនៅកិលេសណាមួយអញ្ចឹងអកុសលធម៌ណាមួយអញ្ចឹងយើងជឿជាក់ទៀងតតថាជាតិណាណាក៏ខ្ញុំនៅតែជឿពុទ្ធសាសនាយើងជឿជាក់អញ្ចឹងបានទេមិនទុកចិត្តបានទេកាលណាកិលេសមានវាតល់តែកិលេសនឹងសមុច្ឆេទទីបំផុតគឺសមុច្ឆេទសកាយតិថិណានឹងជាបុគ្គលទៀងណាបុគ្គលទៀងថាមិនទៅកណ្ណបាយបុគ្គលទៀងថាមិនមានវិបលាស់យល់ខុសថារបស់មិនទៀងថាជាទៀងនឹងទៀងណាក៏ប៉ុន្តែបើសកាយតិថិមិញសមុច្ឆេទទេអត់ទៀងទេអត់ទៀងថាយើងនៅតែជឿពុទ្ធសាសនារហូតយើងមិនអាចកំណត់ទៀងបានទេឃើញទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងជាដកដើម្បីអីដើម្បីញ៉ាំងសេចក្តីអនុគ្រោះដល់សត្វលោកឲ្យឃើញសេចក្តីទុក្ខទោសរបស់សង្សារវដ្តពីអត្តភាពមួយទៅអត្តភាពមួយពីអត្តភាពមួយទៅអត្តភាពមួយលោកខ្លាំងលោកជាបច្ចមជាតិហ្នឹងជាតិចុងក្រោយបំផុតណាក៏ប៉ុន្តែទៅជាទៅកើតនៅក្នុងតកូលមិច្ឆាតតិតតេណាតើឃើញទេរឿងទាំងអស់នេះវាមិនស្ថិតនៅក្នុងអំណាចនៃតួខ្លួនតតែងយ៉ាងនេះតតែងយ៉ាងនោះគឺនៅលើចាត់ចែងតតែងចាត់ចែងរបស់អំណាចនៃកម្មទាំងអស់កម្មអកុសលកម្មជាឧបនិស្សយៈដែលធ្លាប់ធ្វើរួចហើយអំពីមុនមកសំគួរដល់កន្លែងណាវាតតែងដាក់ឲ្យចំចំមកកន្លែងហ្នឹងដោយអីថាដោយសារកិលេសនៅក្នុងសន្តានយើងអត់ព្រមលះបង់កិលេសវានៅច្រើនច្រើនយ៉ាងនឹងចឹងទៅនៅក្នុងសង្សារវត្តនឹងវិលវល់ម្ដងយ៉ាងនេះម្ដងយ៉ាងនោះម្ដងជឿបន់ជឿបាបថោទៅម្ដងទៀតទៅជាមិនជឿបន់ជឿបាបដូចជាខេមកៈក្មួយរបស់អនាថបណ្ឌិកសៃថៃនឹងចំណានជាព្រះសម្មាសម្ពុទ្ធលោកបានជាសតាបណ្ឌបុគ្គលក៏ប៉ុន្តែអង្កលមុននឹងបានសម្រេចនឹងអីមានជឿអីគិតទៅប្រព្រឹត្តពីរឿងអនាចារកូនប្រពន្ធរបស់គេវឹកវួរវឹកវួរ
ល្បីខ្ចាយពេញទាំងភូមិពេញនគរពិបាកទៅអាណត្តិធម្មរិទ្ធសេដ្ឋីយកលុយទៅបងហ្នឹងបដៅយ៉ាងណាក៏មិនបានបដៅយ៉ាងណាតំបានទៅចាប់កូនគេនេះអត់ទៅចាប់ប្រពន្ធគេនោះហើយគេប្តឹងគេផ្ដាល់អញ្ចឹងទៅអាណត្តិបណ្ឌិតកសិដ្ឋីដែលជាឪពុកពុកធំនឹងយកលុយបង់គេទៅអង្វរគេទៅអីកុំខឹងកុំអីឥឡូវបានជាខុសបានជាឆ្គងហើយឥឡូវទៅយកប្រាក់យកកាក់ទៅខ្ញុំសុំទោសជំនួសក៏ប៉ុន្តែអត់នៅទៅប្រព្រឹត្តអញ្ចឹងហើយយើងសួរថាខេមកៈនឹងមិនធ្លាប់មិនសំបុណ្យកុសលពីមុនមកទេថាធ្លាប់ហ៎មកពីធ្លាប់នឹងបានទៅជួបព្រះសម្មាសម្ពុទ្ធបានសម្រេចមគ្គផលបើមិនបានសន្សំនៅបញ្ញាបារមីពីអតីតនោះទេស្មានទៅជួបព្រះសម្មាសម្ពុទ្ធសម្រេចមគ្គផលនៅពេលហ្នឹងថាវាធ្លាប់ពីមុនវាសម្បើមណាស់ហើយក៏ប៉ុន្តែដែលធ្លាប់សន្សំបុណ្យកុសលនោះវាច្រើនច្រើនច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែគេលេះនៅក្នុងសន្តានមានទេមានអត់មានអរិយមគ្គណាមួយលះបង់គេលេះណាមួយអត់ទេសកាយតិធិនៅនឹងសកាយតិធិនៅដូច្នេះសេចក្តីកាណាសកាយតិធិនៅដូច្នេះសេចក្តីយល់ខុសនៅតែនៅអំពើខុសតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តនៅតែនៅអញ្ចឹងអញបើពេលនេះវាល្អក៏ប៉ុន្តែគង់មានឱកាសណាមួយនឹងអាក្រក់កាណាគេលេះនៅនឹងទេណារហូតដល់អាណត្តិថាបណ្ឌិកសេដ្ឋីលោកអស់ចិត្តលើថាលើបដៅវាមិនបានយកទៅជួបព្រះសម្មាសម្ពុទ្ធមានអីជួបទៅព្រះសម្មាសម្ពុទ្ធហាក់ដូចជាបច្ច័យដែលខេមកៈលោកសំបុណ្យកុសលមករុញច្រានឲ្យទៅជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធសម្រាប់មគ្គផលតែម្ដងហើយបើសម្រាប់មគ្គផលហ่ะសោតាបត្តិមគ្គសោតាបត្តិផលហ่ะគឺខេមកៈតាំងនៅក្នុងសោតាបត្តិផលហ่ะនៅពេលនឹងសកាយតិធិអស់នៅអស់រលីងមិនមានសេចក្តីសង្ស័យដោយវិជិកិច្ឆាអស់រលីងវត្តណាការបបោះអង្អែលនៅក្នុងវត្តកិច្ចប្រតិបត្តិណាដែលមិនទំនួងគឺមិនមានអស់នៅសកាយតិសមុច្ឆេតហើយសួរថាកត់ទៅប្រព្រឹត្តដដែលយ៉ាងទៀតទេលែងមានឃើញទេហ្នឹងរឿងនេះព្រះអង្គចង់សំដែងមកពីរឿងថាកាលណាគេលេះនៅហើយឯងគេលេះនឹងឯងដឹកនាំឲ្យទៅធ្វើវិការៈអាការៈផ្សេងផ្សេងខុសឆ្គងគ្រប់បែបគ្រប់យ៉ាងតាមផ្លូវកាយវាចាចិត្តក៏ប៉ុន្តែដល់តែអរិយមគ្គកើតសមុច្ឆេតនៅសកាយតិធិជាបុគ្គលទៀងឃើញទេជាបុគ្គលទៀងអីថាទៀងមិនទៅកាន់អបាយភូមិប៉ុណ្ណឹងសូមអនុមោទិនី ដូច្នេះសេចក្តីកាណាសកាយតិធិនៅដូច្នេះសេចក្តីយល់ខុសនៅតែនៅអំពើខុសតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តនៅតែនៅអញ្ចឹងឯងបើពេលនេះវាល្អក៏ប៉ុន្តែគង់មានឱកាសណាមួយនឹងអាក្រក់កាលណាគេលេះនៅហ្នឹងទេណារហូតដល់អាណត្តិថាបណ្ឌិកសេដ្ឋីលោកអស់ចិត្តលើថាលើបដៅវាមិនបានយកទៅជួបព្រះសម្មាសម្ពុទ្ធមានអីជួបទៅព្រះសម្មាសម្ពុទ្ធហាក់ដូចជាបច្ច័យដែលខេមកៈលោកសំបុណ្យកុសលមករុញច្រានឲ្យទៅជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធសម្រាប់មគ្គផលតែម្ដងហើយបើសម្រាប់មគ្គផលសោតាបត្តិមគ្គសោតាបត្តិផលគឺខេមកៈតាំងនៅក្នុងសោតាបត្តិផល
នៅពេលនឹងសកាយយតិធិអស់នៅអស់រលីងមិនមានសេចក្តីសង្ស័យដោយវិជិកិច្ឆាអស់រលីងវត្តណាការបបោះអង្អែលនៅក្នុងវត្តកិច្ចប្រតិបត្តិណាដែលមិនទំនួងគឺមិនមានអស់នៅសកាយយតិធិសមុច្ឆេទហើយសួរថាកត់ទៅប្រព្រឹត្តដដែលដដែលយ៉ាងទៀតទេលែងមានឃើញទេហ្នឹងណារឿងនេះព្រះអង្គចង់សំដែងមកពីរឿងថាកាលណាគេលេះនៅហើយឯងគេលេះនឹងឯងដឹកនាំឲ្យទៅធ្វើវិការៈអាការៈផ្សេងផ្សេងខុសឆ្គងគ្រប់បែបគ្រប់យ៉ាងតាមផ្លូវកាយវាចាចិត្តក៏ប៉ុន្តែដល់តែអរិយមគ្គកើតសមុច្ឆេទនៅសកាយតិថិជាបុគ្គលទៀងឃើញទេជាបុគ្គលទៀងអីថាទៀងមិនទៅកាន់អបាយភូមិហេតុអីបានជាទៀងមិនទៅកាន់អបាយភូមិមកមិនមានកម្មពីវិរិយមិនធ្វើកម្មណាដែលជាពីវិរិយគឺការសម្លាប់គឺការលួចគឺការប្រព្រឹត្តខុសនៅក្នុងកាមេគឺការនិយាយកុហកគឺការមានសេចក្តីប្រមាថផឹកនៅទឹកស្រវឹងគឺមិនមានមកមិនមានធរនឹងទៅទៀងមិនទៅកាន់អបាយភូមិនឹងទៀតណាមកពីអីថាមកពីគុណូបការៈនៃធម៌ដ៏កំពូលគឺអរិយមគ្គសោតាបត្តិមគ្គនឹងឯងសមុច្ឆេទសកាយតិតិថិអញ្ចឹងយើងរៀនអំពីតិថិយើងឃើញទោសក៏យើងឃើញទោសរបស់តិថិក៏ដើម្បីយើងទៅប្រជាឃើញគុណធម៌ដ៏កំពូលគឺសោតាបត្តិមគ្គជាគុណធម៌មួយដែលសមុច្ឆេទនៅសកាយតិតិថិបដិបទានឹងឯងដែលព្រះសម្មាសម្ពុទ្ធចង់ប្រាប់យើងថាអ្នកប្រឹងឡើងអ្នកព្យាយាមដើម្បីដណ្ដើមនៅគុណធម៌នោះឡើងសន្សំនៅគុណធម៌នោះឡើងពីព្រោះគុណធម៌នោះកាលណាកាត់បង់នៅកិលេសបានហើយគឺកិលេសនោះមិនអាចកើតមកវិញបានទេគឺជាបុគ្គលទៀងនៅក្នុងសង្សារវដ្តដាច់ខាតត្រូវតែបរិនិព្វានិព្វានតាប់តន្តិទីណាស់តាប់តន្តិអរិយមគ្គនេះទីណាស់សោតាបត្តិមគ្គក្តីសកតាគេមិមគ្គក្តីអនាគេមិមគ្គក្តីអរហត្តមគ្គក្តីទាំង4ហ្នឹងទេណាយើងនិយាយខាងក្រោមបង្អស់គឺសោតាបត្តិមគ្គឲ្យតែកើតឡើងនៅក្នុងបុគ្គលណាមួយហើយបុគ្គលនឹងឈ្មោះថាជាបុគ្គលទៀងណាបុគ្គលនឹងឈ្មោះថាជាបុគ្គលទៀងទៀងអីថាទៀងត្រូវតែនឹងបរិនិព្វានយ៉ាងច្រើនណាស់7ជាតិជាបុគ្គលទៀងយ៉ាងយូរណាស់7ជាតិនឹងទេណានឹងក្នុងពុទ្ធសាសនាដែលយើងខំរាល់ថ្ងៃស្ដាប់ខំរាល់ថ្ងៃសិក្សាចម្រើនសេចក្តីយល់ដើម្បីទៀមទាយល់គុណធម៌ហ្នឹងខំប្រឹងធ្វើទៀនក្តីសមាទានសៀកសមាទាននៅសិលក្តីឬក៏ខំចម្រើននៅបញ្ញាក្តីដើម្បីអីដើម្បីគុណធម៌ហ្នឹងសោតាបត្តិមគ្គហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធលោកបង្ហាញថាសាសនាដតីមិនមានទេមិនមានអរិយមគ្គហ្នឹងទេក៏ប៉ុន្តែសាសនាព្រះពុទ្ធសាសនានេះមានគឺជាគុណជាតិមួយរំលត់បញ្ឆេះសមុច្ឆេទនៅកិលេសដាច់ជាសមុច្ឆេទហើយញ៉ាំងឲ្យបុគ្គលនឹងជាពុទ្ធជនទៅជាអរិយបុគ្គលនឹងរឿងទាំងអស់នេះអរិយបុគ្គលក៏ដោយបាទជាពុទ្ធជនក៏ដោយរឿងនេះគឺព្រះអង្គត្រង់បង្ហាញអំពីរឿងកិលេសតើបុគ្គលនឹងមានកិលេសឬក៏មិនមានកិលេសមានខ្លះ
ឬក៏មិនមានខ្លះត្រង់កន្លែងនឹងឯណាព្រះអង្គនិយាយពីរឿងបឋកជនក្តីចង់និយាយពីរឿងអរិយបុគ្គលក្តីគឺចង់និយាយពីរឿងកិលេសនឹងតែម្ដងបុគ្គលណាមិនមានកិលេសបុគ្គលនឹងគឺជាអរិយបុគ្គលបុគ្គលណាមានកិលេសគ្រប់គ្រប់ក្រំពោពេញទេបុគ្គលនឹងគឺជាពុទ្ធិពុទ្ធិជនការដែលអស់កិលេសទៅបានមានតែបដិបទាមួយគឺអរិយមគ្គគឺធំបំផុតបដិបទានេះគឺដើម្បីសមុឆេតនៅសកាយៈទិដ្ឋិដែលជាអំណាចរបស់ទិដ្ឋិចេតសិកនេះឯងអញ្ចឹងបានជាអរិយបុគ្គលសោតាបណ្ណបុគ្គលកាលណាលោកជាសោតាបណ្ណបុគ្គលហើយគឺមានទិដ្ឋិអីទិដ្ឋិចេតសិកនឹងវាមិនមាននៅក្នុងសន្តាននឹងតែម្ដងហើយបើសិនជាមានទិដ្ឋិហើយទិដ្ឋិនឹងវាអត់មានហើយមានពេលណាខះដែលលោកគិតឃើញថានេះជាបុគ្គលនេះជាសត្វនេះជាតួខ្លួនអីមានទេមានទេវាអត់ទេវាគ្មានស្អីនឹងត្រេះរិះថាអានេះជាខ្លួនអានេះមិនខ្លួនទេវាអត់ពីព្រោះវាអត់មានទេអត់មានទិដ្ឋិនឹងឯងតែវាអត់មានហើយវាអត់ហើយវាមានអីកើតហើយកាលណាវាអត់កើតទេដូចតែមានសេចក្តីត្រេះរិះថានេះខុសនេះទៀងនេះមិនទៀងនេះនេះជាសត្វនេះជាបុគ្គលនេះជាតួខ្លួនមានដែរវាអត់មានបាទក៏ប៉ុន្តែជាបណ្ដាជាបណ្ដាសុបិសកាយតិថិនឹងអស់មែនក៏កិលេសនឹងក៏មិនតាន់អស់ដែរណាទីណាវានៅមានក៏ប៉ុន្តែដើម្បីនឹងអស់កាលណារំលត់សកាយតិថិដាច់ជាសមុចឆេតហើយកិលេសដតីទៀតប្រកបជាដើម្បីនឹងអស់ជាដាច់ខាតត្រូវតែអស់ពីព្រោះអីពីព្រោះកាលណាលោកជាអរិយបុគ្គលថ្នាក់សោតាបណ្ឌបុគ្គលហើយយ៉ាងច្រើនបាទក្នុងជាតិហ្នឹងក្នុងជាតិនីមួយនីមួយហ្នឹងយ៉ាងច្រើន7ជាតិទៀតនិងបរិនិព្វានជាបុគ្គលទៀងយ៉ាងហ្នឹងនេះលំអរបស់ពុទ្ធសាសនាដែលបង្ហាញឲ្យយើងជឿជាក់កុំអស់សង្ឃឹមក្នុងការដែលយើងសន្សំនៅបញ្ញាដើម្បីប្រយោជន៍ខ្លួនយើងទេមិនមែនដើម្បីប្រយោជន៍ព្រះសម្មាសម្ពុទ្ធមិនមែនដើម្បីប្រយោជន៍របស់បុគ្គលដទៃគឺមិនមានទេគឺដើម្បីអនុគ្រោះប្រយោជន៍ដល់ខ្លួនយើងតែម្ដងរឿងខណ្ឌបញ្ញកៈនេះទោះជាយ៉ាងណាយ៉ាងណាក៏ដោយត្រូវតែកាត់ឲ្យដាច់កាលណាកាត់មិនដាច់ទេគឺមិនរួចផុតអំពីការប្រកាន់និងការកង្វល់ទេត្រូវឲ្យកាត់ទៅទីណាកាត់ឲ្យដាច់ឥឡូវកាត់វាអត់តាន់ដាច់បាទខំកាត់ទៀតកាត់រហូតដល់ដាច់ពីព្រោះអីបញ្ញាខណ្ឌនេះវាជាតុកកាលណាយើងកាត់មិនដាច់នៅបញ្ញាខណ្ឌបានន័យថាយើងមិនកាត់នៅតុកនឹងឯងដាច់បានទេគឺដូចជានៅតែក្នុងសេចក្តីតុកដូច្នេះសូមបីតែក្នុងការធ្វើទានក្តីសមាទាននៅសិលក្តីចម្រើននៅភាវនាបញ្ញាយ៉ាងណាក្តីគឺគោលបំណងប្រសងធំដើម្បីកាត់ផ្ដាច់នៅបញ្ញាខណ្ឌថាជាតួខ្លួនការដែលទៅកាត់នៅបញ្ញាខណ្ឌថាជាតួខ្លួនបានអាស្រ័យដោយការប្រព្រឹត្តបដិបត្តិអប់រំទូលមានចម្រើននៅសតិនិងបញ្ញាដឹងនៅសភាវៈក្នុងជីវិតប្រចាំថ្ងៃពីព្រោះបញ្ញានោះគឺជាបញ្ញាចេញអំពីជីវិតប្រចាំថ្ងៃតាមផ្លូវភ្នែកទៅជាច្រមុះអណ្តាតកាយចិត្តបបិននឹងឯងបាទអប់រំទៅសន្សំទៅទូមានទៅពិចារណាទៅសង្កេតទៅ
តែខណៈដែលឮនៅសំឡេងនោះខ្លួនយើងអ្នកឮឬក៏ជានាមធម៌ឮដែលយើងស្ដាប់ព្រះសម្មាសម្ពុទ្ធថាសោតវិញ្ញាណឮហើយសោតវិញ្ញាណនឹងគឺជាខੰសោតវិញ្ញាណនឹងជាអាយតនៈសោតវិញ្ញាណនឹងជាធាតសោតវិញ្ញាណនឹងឯងគឺជាសភាវៈធម៌ជាបរមត្តធម៌មិនមែនយើងយើងសង្កេតទៅគិតទៅមើលថាតើយើងឬក៏មិនយើងបើយើងឮលបោទៅកុំឲ្យបាត់ឮនឹងយើងធ្វើទៅហើយកាលណាយើងចង់ឮបើសិនជាឮនឹងវាជាយើងចង់ឮពេលណាឮបានពេលហ្នឹងក៏ប៉ុន្តែរឿងនេះអាស្រ័យដោយហេតុបច្ច័យពិចារណានឹងញយញយញយយើងទាំងទៅជាឧបនិស្ស័យបាទជាឧបនិស្ស័យចម្រើននៅបញ្ញាដឹងនៅសេចក្តីពិតរបស់ជីវិតដែរដូចជាបញ្ញារបស់សុមេធបណ្ឌិតអញ្ចឹងដែរដែលជាព្រះពោធិសត្វបរមគ្រូនៃយើងទាំងអស់គ្នាលោកដែលមានបញ្ញាគិតអញ្ចឹងដោយសារលោកសន្សំបញ្ញាក្នុងជីវិតប្រចាំថ្ងៃនឹងឯងមិនមែនទៅសំបញ្ញាឯណាណីទេគឺក្នុងជីវិតប្រចាំថ្ងៃឥឡូវយើងទាំងអស់គ្នាជាជីវិតប្រចាំថ្ងៃទេណាមានអីខុសប្លែកមានអីខុសប្លែកពីរូបធម៌និងនាមធម៌ចម្រើនទៅសង្កេតទៅនៅក្នុងរូបធម៌និងនាមធម៌ដែលកំពុងប្រកបនឹងឲ្យដឹងច្បាស់ថានឹងគឺត្រឹមតែជារូបធម៌និងនាមធម៌មិនមែនតួខ្លួនសត្វបុគ្គលចម្រើនយ៉ាងហ្នឹងគឺជាចម្រើនបញ្ញាដើម្បីទៅដឹងនៅអរិយសច្ចៈទាំង4ប្រជានៅព្រះនិព្វានណាណារួចផុតណាលះបង់នៅកិលេសគឺចម្រើនបដិបទាយ៉ាងនឹងឯងបាទកាលណាយើងដឹងផ្លូវយល់នៅក្នុងពុទ្ធសាសនាតើយើងមកសិក្សាធម៌ដើម្បីអីដើម្បីសញ្ញាបត្រអីដើម្បីឲ្យគេសរសើរអីដើម្បីឲ្យគេអួតអីឬក៏ដើម្បីទាក់ទាញនៅលាភសក្ការៈអត់ទេយើងអត់មានលវលទេគឺមកខំសិក្សាខំស្ដាប់ខំបដិបត្តិខំធ្វើតាមគឺដើម្បីប្រស័កនៅកិលេសលះបង់នៅកិលេសតែម្យ៉ាងជាដំណើរដើរទៅទីរំលត់ទុកគឺព្រះនិព្វានតែប៉ុណ្ណឹងឯងរឿងលោកនេះគឺវាជារឿងរបស់លោកទុកមកកដប់ថយក្រោយយើងគិតទៅរឿងដើរទៅមុខដើម្បីចេញឲ្យផុតអំពីលោកនេះនឹងដូច្នេះរឿងក្នុងការដែលរួចផុតអំពីលោកនេះទៅកាន់ទីបំផុតនៃសេចក្តីទុក្ខដូច្នេះត្រូវមានការកាត់ផ្ដាច់ជាបណ្ដាជាបណ្ដាជាបណ្ដាបាទកាត់ផ្ដាច់អ្វីអ្វីនៅក្នុងលោកនេះលោកនេះជាកូនលោកនេះជាប្ដីលោកនេះជាបងលោកនេះជាប្អូនលោកនេះជាទ្រព្យសម្បត្តិយ៉ាងណាតតៈតទៀមតតៈតទិនអីយ៉ាងណាកាត់ផ្ដាច់ភឹងគឺមុខគឺបែរឆ្ពោះទៅខាងមុខទាំងអស់ទៅតាមយុគគុលបាទរបស់អរិយបុគ្គលទាំងឡាយនឹងទៅរួចបើកាត់មិនរួចទេដូច្នេះប្រកបជាជាប់អន្តៈរបស់មេហើយហ្នឹងណាមែននេះទេណាខ្ញុំសុំកាត់បន្តិចទៀតបាទឲ្យជាប់តិថិនៅយនៅកាត់អីអត់អីហ៎បាទអញ្ចឹងទៅទៀតបាទដាក់ចំកណ្ដាលទំព័រស្ក្រាសសេក្រហមណាលក្ខណាតិលក្ខណាតិលក្ខណាតិចតុកៈរបស់តិថិលក្ខណាតិចតុកៈរបស់តិថិលក្ខណាតិចតុកៈរបស់តិថិ
ចោះបន្តតសរសេរក្រហមទេណាសេបាលីសិនហើយទេនេះហើយអយោនិសោអយោនិសោអយោនិសោដកឃ្លាបន្តិចតើនេះទេតើនេះអភិនិវេសៈអភិនិវេសៈអភិនិវេសៈដកឃ្លាបន្តិចលក្ខលក្ខណាអយោនិសោអភិនិវេសៈលក្ខណាត្រូវទេណាតើនៅទីនតើណាតើណាទាំងចឹងទៅសេខៀវដកទៀតសេខៀវមានការប្រកាន់ស្អិតទុកមានការប្រកាន់ស្អិតទុកមានការប្រកាន់ស្អិតទុកដកឃ្លាបន្តិចដោយមិនមែនជាដោយមិនមែនជាដោយមិនមែនជាឧបាយនៃប្រាជ្ញាឧបាយនៃប្រាជ្ញាឧបាយនៃប្រាជ្ញាមានការប្រកាន់ស្អិតទុកដោយមិនមែនជាឧបាយនៃប្រាជ្ញាដកឃ្លាបន្តិចជាលក្ខណៈជាលក្ខណៈជាលក្ខណៈអយោនិសោអភិនិវេសៈលក្ខណាមានការប្រកាន់ស្អិតទុកដោយមិនមែនជាឧបាយនៃប្រាជ្ញាជាលក្ខណៈនឹងគឺជាលក្ខណៈរបស់ទិដ្ឋិទិដ្ឋិប្រកាន់ស្អិតទុកប្រកាន់ស្អីស្អិតនោះប្រកាន់ស្អីស្អិតនោះនោះបាទប្រកាន់អីគឺប្រកាន់នៅរូបបាទវេទនាសញ្ញាសង្ខារវិញ្ញាណថាជាជាខ្លួនស្អិតទុកតែម្ដងដោយអីថាដោយអយោនិសោមនសការៈការធ្វើទុកក្នុងចិត្តមិនត្រូវទំនួងរបស់នឹងត្រឹមតែសភាវៈជារូបជានាមទៅប្រកាន់យករូបនាមនឹងឯងថាជាតួតួខ្លួនប្រកាន់ស្អិតតែម្ដងបាទហើយអាពាក្យថាស្អិតនឹងបានអីថាកុំប៉ះពាល់ណាតើប៉ះពាល់រឿងណាក៏ប៉ះពាល់ប្រកាសជាខ្ញុំចេញអកុសលមួយទៅទៀតហើយហ្នឹងតែចេះវាគាត់តែត្រឹមថាអីដោយសារការយល់ខុសការប្រកាន់ខុសនឹងឯងនាំឲ្យអកុសលនឹងឯងចេះតែចម្រើនឡើងចម្រើនឡើងមានអីមានអាមឹងឯងហងកាន់ដំបងក៏តតាំងគ្នាទៅអ៊ីចឹងអ៊ីចឹងទៅថាដោយសារអីថាដោយសារការយល់ខុសមិនឃើញសភាវៈពិតយ៉ាងនឹងឯងហើយរឿងនឹងគឺជារឿងប្រចាំក្នុងជីវិតប្រចាំក្នុងជីវិតយ៉ាងម៉េចថានៅពេលដែលប្រកាស
គឺត្រូវឲ្យដឹងតាន់រលឹកដឹងតាន់បានថានឹងត្រឹមទៅជានាមវធជាសភាវៈធកុំប្រកាន់ថាជាតួខ្លួនពីព្រោះជាលក្ខណៈរបស់សភាវៈនឹងឯងជាសង្ខារខណ្ឌនឹងទេណាចុះបន្តសេក្រហមទៀតបាទសេក្រហមទៀតណាទេណាបរាមាសបរាមាសបរាមាសបកឃ្លានតិចរក្សាបរាមាសរក្សាបាទដកឃ្លាទៅសេខៀវមានការស្ទាបអង្អែលខុសមានការស្ទាបអង្អែលខុសមានការស្ទាបអង្អែលខុសពីសភាវៈខុសពីសភាវៈមានការស្ទាបអង្អែលខុសពីសភាវៈដកឃ្លាបន្តិចជាកិច្ចជាកិច្ចបរាមាសរក្សាមានការស្ទាបអង្អែលខុសពីសភាវៈជាកិច្ចត្រូវទេណាបាទចោះបន្តទៅសេក្រហមមិច្ឆាមិច្ឆាមួដស្រៈអេចោជើងឆស្រៈអាមិច្ឆាភិនិវេសៈមិច្ឆាភិនិវេសៈមិច្ឆាភិនិវេសៈដកឃ្លាបន្តិចបច្ចុប្បថាណាបច្ចុប្បថាណាបច្ចុប្បថាណាមិច្ឆាភិនិវេសៈបច្ចុប្បថាណាដកឃ្លាសសេខៀវមានការប្រកាន់មាំមានការប្រកាន់មាំមានការប្រកាន់មាំក្នុងសេចក្តីយល់ឃើញខុសក្នុងសេចក្តីយល់ឃើញខុសក្នុងសេចក្តីយល់ឃើញខុសដកឃ្លាបន្តិចជាអាការៈប្រកតជាអាការៈប្រកតជាអាការៈប្រកតបាទមិច្ឆាភិនិវេសៈបច្ចុប្បថាណាមានការប្រកាន់មមក្នុងសេចក្តីយល់ឃើញខុសជាអាការៈប្រកតត្រូវទេណាបាទចុះបន្តសសេក្រហមអរិយាណង អរិយាណង អរោស្រអេយោស្រអាហើយនួស្រអំអរិយាណង ដកឃ្លាបន្តិចអទេសនៈអទេសនៈអតូសជើងសណូ
បាទសេចក្ដីចប់ថ្ងៃទីនេះសិណាកាមតាតិកាមតាតិកដាក់ស្រៈអាមោតដាក់ស្រៈអាតោដាក់ស្រៈអេអរិយានឹងអតសនៈកាមតាតិត្រូវទេណាដកគ្នាបន្តិចបតតឋានាបតតឋានាដកគ្នាទៅសេគីវិញមានកាមិនចង់ឃើញមានកាមិនចង់ឃើញមានកាមិនចង់ឃើញព្រះអរិយជាដើមមានកាមិនចង់ឃើញព្រះអរិយជាដើមមានកាមិនចង់ឃើញព្រះអរិយជាដើមដកឃ្លាបន្តិចជាហេតុចិត្តជាហេតុចិត្តជាហេតុចិត្តខណ្ឌអរិយានឹងអទេសនកាមតាតិបតតឋានាមានកាមិនចង់ឃើញព្រះអរិយជាដើមជាហេតុចិត្តនឹងហេតុចិត្តបំផុតណាដែលញ៉ាំងឲ្យទិដ្ឋិកើតឡើងទីណាទិដ្ឋិកើតឡើងដោយសកាយទិដ្ឋិគឺការមិនចង់ឃើញនៅព្រះអរិយការមិនចង់ឃើញនៅព្រះអរិយនោះបានន័យថាការដែលមិនចង់សិក្សានៅធម៌របស់ព្រះអរិយមិនចង់ស្ដាប់ការទូលមានរបស់ព្រះអរិយនឹងបើសិនជាអត់ចង់ហើយឯងនឹងឯងជាហេតុចិត្តបំផុតញ៉ាំងឲ្យអយោនិសោមនសការៈកើតឡើងហើយហើយកាលណាអយោនិសោមនសការៈកើតឡើងហើយសកាយតិធិគឺមិនអាចទេទីណាគឺមិនអាចលះបង់បានទេពីព្រោះអីពីព្រោះសកាយតិធិនឹងកាលណាមិនលះបង់បាននោះដោយសារការមិនលះបង់នៅអយោនិសោមនសិកាសការៈបើសិនជាលះបន្តបាននៅអយោនិសោមនសការៈទេនៅតែមានការធ្វើទុកក្នុងចិត្តដោយឧបាយខុសទំនួងទេមិនប្រប្រីទេដូច្នេះសកាយតិធិនឹងកើតឡើងហើយសកាយតិធិកើតឡើងហើយឯងដូច្នោះមិនអាចលះបង់នៅរាគៈទោសៈមោហៈបានទេហើយបើសិនជាលះបង់រាគៈទោសៈមិនបានទេយ៉ាងម៉េចជារាជាតិជារាជាធិមរណៈលះបង់បានទេអត់បានទេអញ្ចឹងឃើញបើយើងសិក្សាទៅបានយើងឃើញថាអព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងនៅធម៌ចង់បង្ហាញអំពីហេតុយ៉ាងនឹងតើណារឿងការចេញរួចនិងមិនចេញរួចអំពីខ្សែសង្សារវដ្តនេះអញ្ចឹងណាទៀតណាអញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងនៅក្នុងខុទ្ទកនិកាយឧទានគាថាព្រះអង្គសម្ដែងនៅក្នុងនន្តវៈលោកសោតគឺព្រះអង្គសម្ដែងឃើញកាលនឹងដែលព្រះអង្គទ្រង់ត្រាស់ដឹងនៅថ្មីថ្មីអស់រយៈពេល7ថ្ងៃមកព្រះអង្គចេញអំពីសមាធិនឹងមកព្រះអង្គប្រមើមើលសត្វលោកព្រះ
អង្គឃើញសត្វលោកទាំងឡាយត្រូវក្តៅក្រហាយណាស់ដោយគ្រឿងក្តៅក្រហាយព្រះអង្គឃើញសត្វលោកនឹងឯងត្រូវរោរៀលត្រូវឆេះរោរៀលដោយគ្រឿងឆេះរោរៀលដែលកើតអំពីណាដែលកើតអំពីលោភៈកើតអំពីរាគៈតោសៈនិងមោហៈនឹងព្រះអង្គអត់តន់សំដែងធម៌មួយម៉ាត់ទេណាអត់តន់សំដែងធម៌ម៉ាត់ណាដើម្បីប្រោះដល់សត្វណាលោកអត់គាត់ទៅប្រមើមើលសត្វភ្លាមឃើញសត្វកំពុងតែចលាចលឆេះរោរៀលដោយគ្រឿងឆេះទាំងឡាយដែលកើតអំពីរាគៈតោសៈមោហៈហើយដែលឆេះនឹងដោយសារអីបានជាព្រះអង្គសំដែងថាម៉េចថាសត្វលោកនេះឯងមានសេចក្តីក្តៅក្រហាយអន្ទះសាត្រូវផាសៈគ្រប់សង្កត់រមែងពោលនៅខណ្ឌបញ្ចកៈនេះឯងថាជាខ្លួនព្រោះសង្កល់ឃើញដោយអាការៈណាខណ្ឌបញ្ចកៈនោះរមែងប្រែคลายទៅចាស់អំពីអាការៈនោះឃើញទេហើយខណ្ឌបញ្ចកៈនោះអង្គបញ្ជាក់ធៀបគឺជាខណ្ឌបញ្ចកៈដែលមានរោគស្អីដែលជារោគរបស់ខណ្ឌបញ្ចកៈស្អីដែលជារោគរបស់ខណ្ឌបញ្ចកៈគឺរាគៈតោសៈមោហៈជារោគរបស់ខណ្ឌប្រកបដោយរោគរបៀបនឹងហើយសង្កល់ថាខណ្ឌបញ្ចកៈនឹងជាខ្លួនអញ្ចឹងខ្លួនកាលណាខណ្ឌបញ្ចកៈមានរោគដោយរាគៈតោសៈមោហៈប្រកាន់នៅខណ្ឌបញ្ចកៈទាំងជាខ្លួនដូចជាខ្លួនរួចទេរួចអំពីរាគៈតោសៈមោហៈទេអត់រួចទេអញ្ចឹងបានអង្គថាត្រូវផាសៈគ្រប់សង្កត់មកអំពីអីពេលឃើញរូបផាសៈគ្រប់សង្កត់នៅចិត្តអភិជានិងទោមនស្សកើតឡើងមានតែពីរឿងត្រេកអរហើយនឹងអន់ចិត្តហើយនឹងភ័យខ្លាចមានតែប៉ុណ្្នឹងមកអំពីអីថាមកអំពីផាសៈនិងគ្រប់សង្កត់ចិត្តកាលណាផាសៈគ្រប់សង្កត់ចិត្តមកអំពីដែលយើងប្រកាន់ថាជាទូខ្លួនដូចជារាគៈតោសៈមោហៈនិងគ្រប់សង្កត់នឹងទីណានឹងព្រះអង្គទ្រង់សម្ដែងបានព្រះអង្គទ្រង់សម្ដែងតទៅទៀតថាសត្វលោកជាប់ជំពាក់ក្នុងភពត្រូវភពគ្រប់សង្កត់មានអីមានការប្រែប្រួលទៅជាធម្មតាត្រេកអរនៅក្នុងភពអាស្រ័យដោយរាគៈតោសៈមោហៈវាទៅជាជាប់ជំពាក់នៅក្នុងភពនោះដែលភពនោះឯងយ៉ាងម៉េចព្រះអង្គថាមានការប្រែប្រួលទៅជាធម្មតាយើងនៅពេលកើតជាមនុស្សយើងជាប់ជំពាក់ក្នុងមនុស្សត្រូវមនុស្សគ្រប់សង្កត់ហើយដល់តែមនុស្សនឹងថិតថេរទេមនុស្សនឹងអត់ទៅប្រែប្រួលទៅកើតទេវតាជាប់ជំពាក់នៅទេវតានឹងត្រេកអរនៅក្នុងទេវតាហើយទេវតានឹងថិតថេរទេអត់ដល់ទៅកើតនរកជាប់ជំពាក់ក្នុងនរកនោះទៀតដូច្នេះការប្រែប្រួលរវាងភពទៅវិញទៅមកនឹងសំគួរអីសត្វលោកទៅជាប់ជំពាក់ហើយត្រេកអរនៅក្នុងភពនឹងព្រះអង្គទ្រង់បញ្ជាក់ប្រាប់ថារបស់នឹងប្រែប្រួលរបស់នឹងមិនទៀងទេជាទុកមានការប្រែប្រួលជាធម្មតាយ៉ាងចឹងហេតុអីបានទៅជាប់ជំពាក់ហើយជាប់ជំពាក់ញ៉ាំងឲ្យសេចក្តីត្រេកអរនៅក្នុងភពបើសិនជាជាប់ជំពាក់យ៉ាងនឹងរួចទេរួចផុតទេរួចផុតអំពីរាគៈតោសៈមោហៈទេភពនឹងគឺខណ្ឌនឹងឯងហើយខណ្ឌនឹងមានរោគរាគៈតោសៈមោហៈដូចជារួចផុតអំពីរាគៈតោសៈមោហៈបានដែរអត់បាននឹងទេណានេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងប្រាប់យើងឲ្យយើងដឹងខ្លួនណាដឹងខ្លួនថា
កុំប្រកាន់យកបញ្ញខណ្ឌធ្វើជាតួខ្លួនបញ្ញខណ្ឌនេះមេខណ្ឌបញ្ញកៈនេះសខណ្ឌបញ្ញកៈនេះអសេរពុះខណ្ឌបញ្ញកៈនេះបោខណ្ឌបញ្ញកៈនេះប្រកបទៅដោយទុក្ខដូច្នេះកុំយកធ្វើជាខ្លួនកណាយកធ្វើជាខ្លួនមិនរួចអំពីអន្តៈមិនរួចអំពីសមិនរួចអំផុតអំពីអសេរពឹសមិនរួចអំពីរោគនៃខណ្ឌបញ្ចកៈនឹងទេអញ្ចឹងទេណាបានព្រះអង្គសំដែងតទៅទៀតថាឬសំដែងថាម៉េចថាសត្វត្រេកអរនឹងរបស់ណារបស់នោះជាភ័យភ័យខ្លាចនឹងរបស់ណារបស់នឹងជាទុកយើងរាល់ថ្ងៃស្រឡាញ់មាសទេស្រឡាញ់ខ្សែកទេបើគេឲ្យពេជ្រមកក្របមកស្រឡាញ់ទេស្រឡាញ់ពេញចិត្តទេពេញចិត្តមិនឲ្យទៅណាទេខំទុកខំដាក់រក្សាឲ្យនៅគង់វង្សពេញចិត្តណាស់ក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាណែសត្វលោកត្រេកអរងប់ជ្រប់នឹងរបស់ណារបស់នឹងជាភ័យហើយកាលណាភ័យស្លុតនឹងរបស់ណារបស់នឹងជាទុកទេអញ្ចឹងការដែលយើងងប់ជ្រប់នឹងរបស់នឹងពេញចិត្តនឹងរបស់នឹងស្រឡាញ់នឹងរបស់នឹងផ្ទុយអំពីគំនិតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាពេញចិត្តនឹងរបស់ណាភ័យនឹងរបស់ណាគឺរបស់នឹងគឺជាទុកណាគឺជាទុកណាព្រះអង្គលោកថាសត្វលោកត្រេកអរនឹងរបស់ណារបស់នឹងជាភ័យភ័យខ្លាចនឹងរបស់ណារបស់នឹងជាទុកក៏ប៉ុន្តែយើងថារបស់នឹងជាទុកទេអីថាជាទុកអត់ម៉េចខ្ញុំលក់មកក្របបានរាប់រយតលឹងអាចសង់ផ្ទះមួយអាចទិញឡានមួយអាចធ្វើអ៊ីចេះបានសេចក្តីសុខស្រួលស្រួលទៅអីហើយព្រះអង្គថាទុកម៉េចអឺព្រះសម្មាសម្ពុទ្ធថាទុកម៉េចទុកទៅយកឲ្យខ្ញុំមកបាន100ក្របមកនោះវាផ្ទុយអំពីប៉ុណ្ណឹងសូមអនុមោទនី